យើងខ្ញុំធ្លាប់ព្រោះនៅតែជាក្មេងទំនើងរស់ក្នុងសង្គមមួយដែលវាដាច់ភ្លើងមានអតីតជាក្មេងស្ទីលត្រាប់តែមកហ្វៀលអនាគតដែលយ៉ាងណាយពួកអាឈាមរៀលតែបងប្អូនឯងស្លាប់ព្រោះតែមិនចិត្តជាពីលម៉ែអើយខំចាំតាំងក៏ហមអានៀលហើយធំឡើងជារត់ថោកវិញមកបានរៀលប្លុកពីមុនតែគេស្លាញ់តែឥឡូវគេឌៀលតែបច្ចុប្បន្នភ្ញាក់ខ្លួននៅជាស្វាសុរាឃ្លាតឆ្ងាយពីគ្រួសារពួកតែងាងកាឆាលងខ្លួនជរណៅពួកតែបាបសាសពជីវិតនៅខ្លួនឯងចង់កាសេរសាដូចជាមួយសេរីភាពបោះបាជោប្រឆាដល់វិទឹកត្រឹមចេញរហូតដល់លេខតែក្បាលចោលលួចគោប៉ះតែទៅប្រធើរបូស្រែកឌីបតួភេកអត់ដែរជួយភូជួយបងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយបងតាខ្ញុំកើតបានណាតាខ្ញុំកើតជួយបងតាខ្ញុំកើតបានណាតាខ្ញុំកើតជួយបងជួយបងជួយបងជាដំបងសូមណែនាំឈ្មោះនេះបន្តិចបញ្ញានិតអណាទីមនជាយ៉ាងម៉េចរួននៅក្នុងសង្គមមួយដែលសាញ់ក៏ក្រេកបាត់តែពូតអង់គ្លេសជាមួយនឹងអាហ្វ្រិកវាយលោកវាយលោករាល់ថ្ងៃមានតែចោលឆក់មានតែជនសង្ស័យមានពីម៉ូតូជាមកកើតផ្ទះពេលត្រីរួននៅម្ដុំនេះបតិស័យគ្មានណៃ Every day every night អពុកសូរ៉ាបងប្អូននេះកែមកសាច់ឆ្លបដើម្បីសបាយកំចាប់បាញ់បងវត្តទៅបាយមិនចង់រាប់រំបន្តទៀតមកសិនតែមុខនឹងអាចឃើញព្រោះរឿងចាំស៊ីមិនមានទាំងឡាយខ្ញុំលះអពុកចោលតាំងខ្លួនជាថ្មីគុំចាប់ទៅអស់សំបីតែស្រាហើយនឹងស្រីជីវិតធ្លាប់ខូចតាំងពីតូចនឹងក្រីក៏វែងហានស៊ីឬគុំរកកប់ជួរដែរជួយបងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយបងតាខ្ញុំកើតបានណាតាខ្ញុំកើតជួយបងតាខ្ញុំកើតបានណាតាខ្ញុំកើតជួយបងជួយបងជួយបងតាំងខ្លួនកាច់ជីវិតសាច់រាត្រីពលីបង្ក្រាបរកនៅថ្ងៃ23ចាប់បានទាំងប្រុសចាប់បានទាំងស្រីនៅចំពោះមុខម៉ែលុតចង្គង់នៅដល់ដីជប់នេះសុំម្ដងសុំអាប់ in the sky ចង្រៃយកឲ្យពលីបុកចាក់ចាយមិនទាន់អស់ជាតិគឺខ្ញុំនេះសល់ហើយទៅដល់ស្រងការបានជួបមកម្ដាយគិតសាច់ជាថ្មីឲ្យតែអត់របស់មួយចប់ខ្ញុំរាប់ពីមួយរាប់រហូតទៅដល់10រឿងដៅលើលកៃតាអ្នកណាជាអ្នកកំណត់អ្នកឯងខំប្រឹងអ្នកនឹងមាននៅគ្រប់សពអមិនខំប្រឹងដេកចាំតែកំណត់គេឈ្មោះស្អុយរលួយស្អុយដូចជាសាកសពប្រធូខ្ញុំសែងរូបព្រះលោកជួយអាណាជួយកើតទៅតែជាខ្លួនឯងខ្ញុំផ្លេចផ្លូវហើយនឹងមកវែងផ្ទះសំបានរយនគុណម៉ៃឯងណឃើញតគុណលួយប្រមាណចាំតស៊ូរនៅបានជាតរីងុយរនៅបានត្រឹមមកថុយកັບទៅឯកំក្នុងដីអញយឯងរនមួយទុកគឺជាចៃដីអើយខ្ញុំដឹងខុសហើយអើយតែធ្វើមិនដឹងអើយសំសោ